វីវធំហើយជង្គកសារភាពថាស្រឡាញ់សារ៉ាឈប់ស្រឡាញ់ប្រុសខណៈស្រីនាថប្រឡយពាក្យបែបនេះទៅកាន់ជង្គកពិភពលោកក្រឡាប់ចាក់ហើយពេលនេះតារា TikTok ជង្គកដែលជាភេទទី3នោះពេលនេះឈប់ស្រឡាញ់ប្រុសបដូរមកស្រឡាញ់ស្រីវិញម្ដងឥឡូវកំពុងតាមសំស្នេហ៍សារ៉ាដែលជាមិត្តសម្លាញ់ស្របពេលតារា TikTok ស្រីស្អាតសារ៉ាប្រកាសផ្ដាច់ពាក្យជាមួយគូដណ្ដឹងកាលពីពេលថ្មីថ្មីកន្លងទៅនេះនឹងបើកបេះដូងទទួលយកអ្នកថ្មីមកមើលថែតែអ្វីដែលនឹកស្មានមិនដល់នោះជង្គកបែរជាសារភាពស្រឡាញ់សារ៉ាត្រង់ត្រង់ថាបងស្រឡាញ់អូនបង្ហោះជាសាធារណៈលែងលាក់បាំងហើយចេះតែតាមហួងហែងប្រច័នសារ៉ាមិនឈប់ខណៈបណ្ដាអ្នកគ្រប់គ្រងក៏ភ្ញាក់ផ្អើលឃើញដូច្នេះមិនទុកចាំយូរស្រីនាថចេញមុខប្រឡយពាក្យប៉ុន្មានឃ្លាទៅកាន់ជង្គកចំចំថា អត់ទេទៅមកពីណាហ៎? tôiទៅញ៉ាំស៊ុបហើយ។ ទៅញ៉ាំស៊ុបពីណាគេ? មើលភ័ក្រមើលយើង អត់ទេ ថ្ងៃគាត់ទៅចង់ញ៉ាំស៊ុប ប្រាប់បងមកជូនទៅ។ អើយស្អីដល់មកវិញទៀតអា អត់ទេ ចុងក៏ ទេដល់មានចេញដល់ញ៉ាំ អើចុងក៏ខំបែកទៀតអា ហើយចង់ទៅក្រៅមកទៅយក ថាសារ៉ាទៅខំបែកអានេះខំបែកថាសារ៉ាទៀត អឺ លឿននៅ ខំបែកធ្វើស្រឡាញ់សារ៉ាទៀតហី ហើយ អីគេ ថ្ងៃក្រោយចង់ទៅកក់សក់ទៅសក់ភីងប្រាប់បងយកមកជិះឡានទៅយក សុំថាមួយ ចង់បានមែនចង់បានបាញ់ឲ្យមក មកអើយមក អត់ទេ និយាយមែនទេណា ឥឡូវមកឥឡូវសុំតែកដោះមក ជៀន ទេ កាត់គេទៀតដែរកាត់គេ បងតែក្បែរមាត់ខ្លាចយើងអូនទៀត តែនេះគ្នាហ្នឹងអត់ អត់ទេ ស្រឡាញ់ស្អីដូចគ្នានោះស្រួលបង តែប្រឡោះវិញម៉ែអើយញាក់សាច់ខ្លះជាជាម្ចាស់បារាណទៀត ថាថា ណា ស្រឡាញ់មកអត់? អត់ទេយកទេ តែមិនអត់ យកបាយបាយលើសពណ៌ក្រហមខ្ញុំ ឥឡូវសួរបងប្អូនទាំងគ្នាខ្ញុំមួយសារ៉ាសំគ្នាប្រហែលភាគរយតែខ្ញុំជាមួយនឹងរ៉ាមីនេះ អាយ៉ា ខ្ញុំនឹងរ៉ាមីវិញ សំគ្នាអត់គេ ណាមិនជីមី សំគ្នាអត់ គេឆ្លៃមួយថ្ងៃនោះ អត់សមទេមើលទោះបីជាលើមានបាយមួយយកយកឯង បានហើយទៅធុញណា